បាទអញ្ចឹងមើលគេឲ្យយើងគណនាផលបូក1បូក2បូក3បូកវាចុចរហូតដល់99បូកចុចចុចបូក3បូក2បូក1វិញនេះបូកកើនដល់99ហើយក៏ចុះមកវិញអញ្ចឹងឥឡូវតើយើងបូកមិនបើសិនជាបូកត្រឹម99អានឹងយើងអាចប្រើផលបូកស្ពាយនិពន្ធប៉ុន្តែអានេះចុះមកវិញតែក៏យើងអាចប្រើផលបូកសងខាងនេះបានដែរប៉ុន្តែឥឡូវនេះយើងអាចប្រើតាមលំនាំគំរូបន្តិចយើងអាចនឹងទទួលបានចម្លើយលឿនដែរឥឡូវយើងគិតបន្តិចថាសង្កេតណាយើងសង្កេតមើលសង្កេតមើលគេ1បូក2បូក1ចឹងបើយើងបូកទៅឃើញ4ហើយយើងសង្កេតតទៀតបើ1បូក2បូក3បូក2បូក1វិញបាទអញ្ចឹងឡើងដល់3ហើយចុះវិញបូក1អញ្ចឹងបូកទៅឃើញ9យើងបូក1បូក2បូក3ឡើងដល់4ហើយធ្លាក់មក3វិញធ្លាក់មក2ធ្លាក់មក1អញ្ចឹងបូកទៅឃើញប៉ុន្មាន16អញ្ចឹងយើងបូកមកទួតមកឈប់ទៀតមកបូក3បូក4បូក5បូក4បូក3បូក2បូក1អញ្ចឹងបូកទៅឃើញ25អញ្ចឹងដល់ពេលអផលបូកយើងនេះអញ្ចឹងដល់ពេលផលបូកយើងហ្នឹងអីគេ1បូក2បូក3បូកចុចចុចរហូតដល់99បូកហើយចុះមកវិញបូក3បូក2បូក1តាស្មើនឹងប៉ុន្មានអញ្ចឹងយើងសង្កេតមើលខាងលើហ្នឹងទៅដូចកន្លែងនេះ4នេះយើងអាចគិតថា2ការ៉េ9នេះគឺ3ការ៉េ16នេះគឺ4ការ៉េ25នេះ5ការ៉េអញ្ចឹងឃើញថានេះកណ្ដាលនេះ2ខ្ពស់បំផុត3ខ្ពស់បំផុត4ខ្ពស់បំផុត5អញ្ចឹង3 3ការ៉េ4 4ការ៉េ5ការ៉េអញ្ចឹងខ្ពស់បំផុតរបស់យើងនេះគឺ9 99អញ្ចឹងវាចម្លើយវាគឺស្មើនឹង99ការ៉េអញ្ចឹងគឺយើងអាចទទួលបានផលបូកប៉ុណ្ណឹង។